ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាចាសមកក្រោយគេមែនតែពេលនេះលីសាក្លាយជាតារា K-pop ស្រីចាសមានអ្នក follow ក្នុង IG ច្រើនជាងគេបងអស់ចាសអាចនិយាយបានថាតារាចម្រៀងជនជាតិថៃចានាងលីសាម៉ាណូបែនចាដែលជាសមាជិកក្នុងក្រុមចា Blackpink កំពុងតែមានសន្ទុះប្រជាប្រិយភាពយ៉ាងគំហុកខ្លាំងជាងសមាជិកដទៃក្នុងក្រុមចាបើទោះបីជាពេលនេះចានាងមិនទាន់មានបទទោលម្នាក់ឯងក៏ដោយចាមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងសន្ទុះនៃការគ្រប់គ្រងនេះដែរកាលពីពេលថ្មីថ្មីនេះនាងលីសាបានចាជាប់ឈ្មោះជាតារាចម្រៀង K-pop ផ្នែកនារីដែលមានអ្នកគាំទ្រ follow ច្រើនជាងគេបងអស់នៅក្នុង IG ថែមទៀតផងដោយក្នុងគណនីរបស់នាងមានអ្នក follow រហូតទៅដល់13លានអ្នកឯណោះចាឯចំណែកសមាជិកផ្សេងផ្សេងទៀតនៅក្នុងក្រុមជាមួយនាងវិញចានីមានអ្នក follow ចំនួន 11.77 លានអ្នកនាងរ៉ូមានអ្នក follow ចំនួន 10.07 លានអ្នកនឹងចាននាងជីសូមានអ្នក follow ចំនួន 9.95 លានអ្នកចាគូរំលឹកដែរថាគណនី IG ចារបស់នាងលីសាទើបតែបង្កើតមិនទាន់បានមួយឆ្នាំនោះទេគឺនៅថ្ងៃទី15ខែមិថុនាឆ្នាំ2018ចាតែប៉ុណ្ណោះក៏ប៉ុន្តែដោយសារតែភាពល្បីល្បាញរបស់នាងបានធ្វើឲ្យតារាចម្រៀងរូបស្រស់ម្នាក់នេះអាចវ៉ាដាច់ចំនួនអ្នក follow របស់តារាស្រីចាតារាស្រីស្រីជើងចាស់ល្បីល្បីដតីបានយ៉ាងស្រួលចានេះបងប្អូនរូបភាពរបស់គាត់ចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផង